សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំមានកម្មវិធីមួយទៀតហើយថ្មីមែនទែនសម្រាប់នៅប្រទេសយើងបាទគឺថ្មីមែនទែនបាទជាមួយទៅនឹងកម្មវិធីខ្មែរយើងមួយនេះបាទគឺយើងគ្រាន់តែធ្វើការដោនឡូតវាមកភ្លាមគឺយើងអាចធ្វើការបញ្ចូលការទូរស័ព្ទបានភ្លាមៗបាទចំពោះកម្មវិធីមួយនេះគឺយើងមិនអាចរកលុយជាមួយវាបានទេតែយើងអាចធ្វើការបញ្ចូលការទូរស័ព្ទបានណាបងប្អូនទាំងអស់បាទចំពោះការបញ្ចូលការទូរស័ព្ទបានគឺវាមានឲ្យយើងបង្ធ្វើការបញ្ចូលបាន3ប្រព័ន្ធណាបងប្អូនទាំងអស់បាទគឺវាមានក្រុមហ៊ុន Smart Circuit និង Sitel ណាបងប្អូនទាំងអស់បាទអូខេអញ្ចឹងខ្ញុំនឹងប្រាប់ពីប្រាប់បងប្អូនពីរបៀបនៅក្នុងការដោនឡូតនិងរបៀបនៅក្នុងការដំឡើងតែម្ដងបាទបាទអញ្ចឹងបងប្អូនគ្រាន់តែធ្វើការចូលមកកាន់ Play Store បងប្អូនចូលមកកាន់ Play Store បងប្អូនចុចលើពាក្យខ្លាញ់ប៊ូតុង Search បងប្អូន Search ថាពាក្យថា Wow Now អញ្ចឹងវានឹងចេញនៅទម្រង់បែបនេះបងប្អូនធ្វើការ Download មកឬក៏ Install មកឬក៏ដំឡើងមកបងប្អូននៅនេះបាទឬក៏បងប្អូនមិនចង់ធ្វើការពិបាករវែងឆ្ងាយនោះទេបងប្អូនអាចចូលខាងក្រោម description របស់ខ្ញុំដែលខ្ញុំបានធ្វើការដាក់ link សម្រាប់នៅក្នុងការ download ណាហើយខ្ញុំសូមបញ្ជាក់មួយសារទៀតណាចំពោះកម្មវិធីនេះគឺយើងមិនអាចធ្វើការរកលុយជាមួយវាបាននោះទេបាទគឺយើងគ្រាន់តែធ្វើការ download app ហើយធ្វើការចុចឈ្មោះលេងជាមួយ app គឺយើងអាចធ្វើការបញ្ចូលទឹកប្រាក់បាន1ដុល្លារភ្លាមផ្លាតនិង Sitel ណាបងប្អូនអ្នកគ្នាបាទចំពោះប្រព័ន្ធ Medphone គឺអត់បានទេណាបងប្អូនអ្នកគ្នាបច្ចុប្បន្ននេះឬក៏មានការ update ឯផ្សេងទៀតក៏ខ្ញុំមិនដឹងដែរគឺនៅក្នុងឱកាសនេះគឺជាឱកាស promotion របស់ app មួយនេះណាអូខេអញ្ចឹងនៅពេលបងប្អូនធ្វើការ download រួចរាល់ហើយអញ្ចឹងបងប្អូនជិះលើពាក្យថា open តែម្ដងបាទបន្ទាប់ពីបងប្អូនចុចលើពាក្យថា open ហើយវានឹងចេញនៅទម្រង់បែបនេះវាឲ្យយើងធ្វើការជ្រើសរើសនៅភាសាណាបងប្អូនទាំងអស់បាទអញ្ចឹងបងប្អូនអាចធ្វើការជ្រើសរើសនៅភាសាមកបងប្អូនអាចជ្រើសរើសភាសាខ្មែរអង់គ្លេសឬក៏ភាសាចិនណាអញ្ចឹងនៅពេលបងប្អូនចុចលើជ្រើសរើសភាសាហើយគឺវានឹងធ្វើតម្រូវឲ្យយើងធ្វើការចុចលើពាក្យថា allo ដើម្បីបើកនៅ location ណា device location នេះបាទអញ្ចឹងយើងត្រូវចុចលើពាក្យថា allo តែម្ដងបាទនៅពេលដែលធ្វើចុចលើពាក្យថា allo ហើយបងប្អូនធ្វើការចុចឈ្មោះណាធ្វើការចុះឈ្មោះយើងចុចលើពាក្យលើលេខទូរស័ព្ទមកយើងធ្វើការចុះឈ្មោះតាមរយៈលេខទូរស័ព្ទណាហើយចំពោះសូមដាក់វាបញ្ចូលលេខកូដអញ្ជើញគឺយើងមិនអាចធ្វើការគឺយើងមិនចាំបាច់ធ្វើការអញ្ជើញក៏បានដែរបងប្អូនចុចលើពាក្យថាបន្ទាប់តែម្ដងបាទអញ្ចឹងបងប្អូននៅពេលដែលបងប្អូនចុចលើពាក្យបន្ទាប់វានឹងនាំបងប្អូនចូលទៅកាន់នៅទម្រង់ដើមតែម្ដងបាទវានឹងនាំយើងចូលប្រកាន់នៅទម្រង់នេះទម្រង់អេបនឹងតែម្ដងណាបងប្អូនទាំងអស់បាទចឹងវានឹងនាំយើងមកកាន់នៅទម្រង់បែបនេះគឺនៅក្នុងនេះគឺយើងខ្ញុំមិនចាំបាច់ធ្វើការបង្ហាញអីនោះទេបាទដោយសារតែវាមិនចាំបាច់នៅក្នុងការអ្វីដែលយើងត្រូវធ្វើណាបងប្អូនអ្នកគ្នាបាទអញ្ចឹងគឺយើងធ្វើការ download app នេះមកគឺដើម្បីតែនៅក្នុងការបញ្ចូលការទូរស័ព្ទដើម្បីយកទទួលយក1ដុល្លារដើម្បីយកមកបញ្ចូលការទូរស័ព្ទតែប៉ុណ្ណោះគឺយើងមិនអាចធ្វើការណែនាំមិត្តភ័ក្តិឬក៏មិនអាចធ្វើការធ្វើការ earn money ជាមួយវាបានណាអញ្ចឹងអានេះគ្រាន់តែជាប្រភេទ app ដែលយើងធ្វើការកម្មង់អីតាម online តែប៉ុណ្ណោះបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងអ្វីដែលយើងធ្វើគោលដៅដែលយើងចង់ធ្វើ download app ហ្នឹងមកបងប្អូនមើលពាក្យថា top app នេះមកបាទបងប្អូនចូលមកពាក្យ top app ត្រង់ចំណុចនេះបងប្អូនចុចលើលេខទូរស័ព្ទមកបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនចង់បញ្ចូលទៅលេខទូរស័ព្ទមួយណាចុចដូចខ្ញុំថាដាក់លេខ010 768509ជាលេខរបស់ខ្ញុំបាទណាអញ្ចឹងបងប្អូនចុចពេលដែលចុចអញ្ចឹងមកហើយវានឹងឲ្យយើងចុចលើពាក្យថាបន្ទាប់ណាបងប្អូនអ្នកគ្នាបាទនេះដោយសារតែខ្ញុំបានធ្វើការបញ្ចូលរួចរាល់ហើយបាទគឺខ្ញុំបានបញ្ចូលរួចរាល់ហើយនេះគឺជាកិច្ចនេះគឺជាប្រវត្តិនៅក្នុងការដែលខ្ញុំបានធ្វើការដកដល់ធ្វើការបញ្ចូលការទូរស័ព្ទហើយបញ្ចូលការទូរស័ព្ទណាបងប្អូនអ្នកគ្នាបាទអញ្ចឹងខ្ញុំសូមរកបន្តិចសិនបាទបាទដោយសារតែវាមានការអាប់ដេតគឺបាត់នៅកន្លែងដែលយើងធ្វើការឆែកនៅប្រវត្តិដែលយើងធ្វើការដកលុយណាបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងចូលមកកន្លែង top up ផ្សារតិចមកក៏បានដែរបាទគឺខ្ញុំមិនធ្វើការបង្ហាញទេបាទនេះគឺលេខបញ្ចូលទៅប្រាក់ប្រវត្តិតាមប្រវត្តិសាស្ត្រណាគឺជាប្រវត្តិដែលខ្ញុំបានធ្វើការបញ្ចូលម្ដងហើយជាមួយទៅនឹងលេខទូរស័ព្ទមួយនេះបាទអញ្ចឹងខ្ញុំគាត់ធ្វើការចុចលើលេខហ្នឹងមកបន្តមកបងប្អូនធ្វើការនេះចុចនេះគឺតម្លៃលក់បាទគឺ90សេនណាក្នុង97%ក្នុង1ដុល្លារណាបងប្អូនអ្នកគ្នាបាទគឺគេធ្វើការបញ្ចូលតម្លៃឲ្យយើងបាទបន្តមកបងប្អូនគាត់តែចុចលើពាក្យថាបន្តមកគឺវានឹងនេះនៅពេលដែលបងប្អូនមិនទាន់បានធ្វើការដកម្ដងណាគឺវានឹងលោតចូលមកកាន់នៅទម្រង់បែបនេះវាថានឹងធ្វើការដោនឡូតដក free តែម្ដង1ដុល្លារនៅត្រង់ចំណុចនេះណាតែដោយសារតែខ្ញុំបានដកមកសាររួចរាល់ហើយអញ្ចឹងវាមិនឲ្យខ្ញុំធ្វើការដកនោះទៀតនោះទេបាទគឺនៅពេលដែលខ្ញុំដកគឺខ្ញុំនឹងធ្វើការនឹងគេនឹងធ្វើការកាត់លុយខ្ញុំតែម្ដងបាទអញ្ចឹងចំពោះយើងគ្រាន់តែធ្វើការដោនឡូត app ហ្នឹងមក
ហើយយើងធ្វើការចុះឈ្មោះមកគឺយើងនឹងទទួលបានទឹកប្រាក់ពិតពិតតែម្ដងណាបងប្អូនអរគុណបាទអូខេចឹងវីដេអូនេះគឺខ្ញុំមិនបង្ហាញអីច្រើននោះទេដោយសារតែវាមិនមានអីត្រូវបញ្ចូលច្រើននោះទេបាទដោយសារតែវាមិនអាចធ្វើការឲ្យយើងរកលុយបានគឺវាគ្រាន់តែយើងធ្វើការដោនឡូតមកយើងគ្រាន់តែធ្វើការដោនឡូតមកយើងធ្វើការចុះឈ្មោះហើយយើងអាចធ្វើការបញ្ចូលការទូរស័ព្ទតែម្ដងបងប្អូនអាចធ្វើតាមអ្វីដែលខ្ញុំបានណែនាំចូលកន្លែងមកកាន់កន្លែង Top Up នឹងតែម្ដងណាអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមិនធ្វើការបង្ហាញអីច្រើននោះទេណាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំរហូតមកបាទបើសិនជាមានកម្មវិធីណាថ្មីថ្មីដែលអាចរកលុយបានឬក៏អាចធ្វើការបញ្ចូលការទូរស័ព្ទបានខ្ញុំបាទនឹងធ្វើការ review បងប្អូនឲ្យបានដឹងទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយណាបាយបាយ